បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរសាជាថ្មីសូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language ចឹងនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយកនៅ redirect បាទយកមកចែកជូននឹងរៀនបងប្អូនអរគ្នាហើយនៅក្នុងវគ្គនេះបាទយើងនឹងសិក្សាអំពី re.findall បាទនៅក្នុង Python របស់យើង Alright it's going to be ដំបូងយើងអ្វីដែលយើងត្រូវធ្វើបាទយើង import redirect ហើយយើងនឹងធ្វើការបង្កើតនៅ string text មួយដែលនិយាយថា which is going to be I am a teacher ហើយខ្ញុំនឹងធ្វើការបង្កើតនៅ variable មួយដើម្បីឲ្យវា raw បាទនៅ string ដែលនៅក្នុង string.txt នេះដែលយើងនិយាយថា which is going to be re.findall ហើយ argument ទី1នេះគឺជា argument ដែលយើងត្រូវ raw បាទ string ដែលនៅក្នុង string.txt នេះOkay. Argument ទី2គឺ argument string ដែលជា string ដែលយើងត្រូវដាក់ជា string txt អូខេតាមប៉ុណ្ណឹងនៅក្នុងនេះខ្ញុំនឹងឲ្យវារកនៅពាក្យថា teacher នៅក្នុងហ្នឹងអូខេបើសិនជាមានពាក្យថា teacher នៅក្នុង string.txt នេះបាត់មែនបើវាធ្វើការset បាទចូលមកកាន់ var ដែលនៅក្នុង string ដែរនេះក៏ប៉ុន្តែបងប្អូនចាំថា var នេះគឺអញ្ចឹង var នេះគឺវានឹងធ្វើការ return ទៅកាន់ list បើខ្ញុំដាក់ mouse លើខ្ញុំវា return ទៅកាន់ list បាទវានិយាយថា variable var list បាទដោយសារតែយើងនិយាយថា find all កន្លែងនេះអូខេដូច្នេះយើងបង្កើតនៅ print មួយយ៉ាងណាមិញនៅក្នុង Python យើងអាច print នៅ list ចេញមកបានបើមិនចាំបាច់ for ចាំបាច់ប្រើនៅ for ឬ for loop ទេបាទនៅក្នុងនេះនិយាយថា print var Scroll ចូលមកខាងក្រោមដើម្បី keep console open ដដែល which is going to be import parenthesis colon to quotation mark which is okay ឥឡូវនេះយើងចូលមកកាន់ location which is khmer.python executioner file គេដល់ boom វានិយាយថា teacher ឡើងមកហេបាទនៅក្នុងនេះដោយសារវាមានចុះបើសិនខ្ញុំដាក់ s ពីមុខចេះខ្ញុំនិយាយថា s ពីមុខ teacher ខ្ញុំ start ម្ដងទៀតគឺអត់មានទេបើអត់មានឥឡូវនេះខ្ញុំចង់ធ្វើនៅរឿងមួយទៀតដែលវាអស្ចារ្យខ្ញុំនឹងឲ្យវារកនៅ space ដែលនៅក្នុង I am a teacher នេះឲ្យវា show ចេញមកក៏ដូចវាឲ្យ save ចូលមកកាន់ var របស់យើងនេះវាចង់ដឹងថា space មានប៉ុន្មានឥឡូវបើយើងរាប់នៅ space ឥឡូវយើងមានប៉ុន្មាន1 2 3មិនចឹង I am a teacher ឡើយនេះវាមាន space 3 1 2 3មិនចឹងអញ្ចឹងដើម្បីរកនៅ space គឺនៅក្នុងកន្លែង find condition ឡើយនេះគឺយើងលុបនៅ teacher ចោលហើយយើងប្រើនៅ backslash which is going to be s បាទអញ្ចឹង backslash s នេះគឺមានន័យថាវាធ្វើការ searching raw នៅ which is space ដែលយើងមានបាទដែលនៅក្នុង string.txt នេះហើយបើសិនខ្ញុំ execute បាទនៅ file លើគឺតែ space យើងមាន3មែន just 1 2 3គឺតែ perfect បាទគឺតែល្អមែនតើហើយនៅក្នុងវគ្គនេះគឺតែប៉ុណ្ណឹងហើយយើងនឹងបន្តទៀតបាទនៅក្នុងវគ្គក្រោយ